បាទខ្ញុំបាទហេងថាសវុតសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសងជាទីសក្ការៈដោយបងប្អូនឃើញស្រាប់ហើយនៅក្នុងខែមេសាគឺជាខែមួយដែលប្រជាជនខ្មែរអ្នក17មេសាជនរងគ្រោះពិតប្រាកដមិនដែលអាចបំភ្លេចបានទេលើកលែងតែពួកអតីតកុម្មុយនីសដែលកំពុងតែរាតត្បាតដែលកំពុងតែមានអំណាចនៅដូចជាថ្មីថ្មីនេះយើងបានឃើញនឹងនិមមនៈដែលជាក្មួយរបស់ហ៊ុនសែនពេលបានមកដល់សហរដ្ឋអាមេរិកបាននាំមេរុកកុម្មុយនីសមកក្នុងសហរដ្ឋអាមេរិកហើយយើងគ្រាន់តែចង់ដឹងថាតើនឹងនិមមនៈដែលជាក្មួយរបស់ហ៊ុនសែនពេលមកដល់អាមេរិកហើយថតរូបចំពោះភាពទុរគតនៃជនជាតិអាមេរិកកាំងដែលបានបោះតង់នៅទីក្រុង LA នាងនោះគ្មានសណ្ឋានចិត្តអ្វីនឹកអាណិតចំពោះជនរងគ្រោះចំពោះជនទុរគតនោះទេក៏ដូចជាពូរបស់គេក៏ដូចជាពូជរបស់ពួកគេដែលមានគំនិតអាក្រក់តែងតែមានគំនិតមើលងាយមនុស្សហើយដែលខ្ញុំជឿជាក់ថាប្រសិនបើនាងនឹមវណ្ណៈដែលជាក្មួយរបស់ហ៊ុនសែនមានគំនិតអាក្រក់ដើម្បីធ្វើឲ្យកិត្តិយសសហរដ្ឋអាមេរិកអាប់អោនដោយសារតែបេសកកម្មមកថតរូបរបស់នាងនៅទីក្រុង LA នោះក្នុងនាមខ្ញុំដែលជាជនជាតិអាមេរិកកាំងម្នាក់សូមសំណូមពរឲ្យរដ្ឋាភិបាលអាមេរិកកាំងមេត្តាពិនិត្យមើលសកម្មភាពរបស់ជនកុម្មុយនីសទាំងអស់នេះថាតើគេមានបំណងអ្វីហើយខ្ញុំគ្រាន់តែសូមបញ្ជាក់ប្រាប់បងប្អូនខ្មែរថាពាក្យថាហូមលេសនិងអ្នកសុំទានខុសគ្នាបាទប្រសិនបើជនជាតិអាមេរិកកាំងក្រីក្រទាំងនោះដែលបោះតង់នៅរស់នៅទីក្រុង LA ជាអ្នកសុំទានម្លេះសុំគេប្រកាសជាឃើញរថយន្តទំនើបឬឃើញមនុស្សចម្លែកគេនឹងរត់មកសុំទានក៏ដូចជាប្រជាជនខ្មែរយើងដែលបានសុំទាននៅតាមរមណីយដ្ឋាននានាប៉ុន្តែយើងមិនឃើញទេដូច្នេះនឹងនឹងមណៈដែលជាកូនណារបស់ពួកអតីតជនកុម្មុយនីសជាក្មួយរបស់ហ៊ុនសែនដែលជាជនកុម្មុយនីសពុំដែលមានចិត្តល្អនឹកអាណិតចំពោះអ្នកទូរគតជននោះទេគេបែរជាមើលងាយហើយគេបែរជាមានគំនិតផ្សេងដែលខ្ញុំជឿជាក់ថារដ្ឋាភិបាលសហរដ្ឋអាមេរិកមិនត្រូវការអត់ឱនឲ្យមនុស្សបែបនេះទេចំណែកឯថ្មីថ្មីនេះយើងឃើញក្រសួងមហាផ្ទៃដែលមិនមែនដឹកនាំដោយជនអវិជ្ជាដោយក្មេងខ្មែរក្រហមដូចថ្ងៃ17មេសាឆ្នាំ75នោះទេគឺសិតតែអួតអាងថាខ្លួនជាបញ្ញវន្តជាពិសេសលោកខៀវសុភ័ក្រក្តីលោកសុកអេសានក្តីលោកកាន់សន្តិភាពក្តីដែលជាបញ្ញវន្តបែរជាមករករឿងលោកជុនច័ន្ទបុត្រដែលជាជនជាតិអាមេរិកកាំងម្នាក់តំណាងឲ្យរដ្ឋាភិបាលអាមេរិកផ្នែកព័ត៌មាននៅក្នុងគណៈកម្មការមួយដែលសភាអាមេរិកបានអនុញ្ញាតតាមរយៈសំណើសុំរបស់ប្រធានរដ្ឋាភិបាល Clinton ជាពិសេសគឺបញ្ហាវត្ថុអាស៊ីសេរីខ្ញុំគ្រាន់តែសូមបញ្ជាក់អស់លោកថាលោកជុនច័ន្ទបុត្រមិនមែនជាជនជាតិអាមេរិកកាំងធម្មតានោះទេគឺជាតំណាងរដ្ឋាភិបាលអាមេរិកកាំងដែលមានបេសកកម្មយកព័ត៌មានពិតជាពិសេសការបោះឆ្នោតនៅកម្ពុជាបើអស់លោកទៅប៉ះពាល់លោកជុនច័ន្ទបុត្រខ្ញុំជឿជាក់ថាគឺជាថ្ងៃអន្សាដល់រដ្ឋាភិបាលហ៊ុនសែនទៅអនាគតហើយលោកជុនច័ន្ទបុត្រខ្ញុំសូមសួរថាតើច្បាប់អ្វីមានកំហុសអ្វីណាក្នុងនាមលោកជុនច័ន្ទបុត្រដែលបានទៅធ្វើទស្សនកិច្ចឬក៏ទៅពិនិត្យអ្នកទោសនៅជាមួយនឹងតំណាងរាស្ត្រខ្មែរដែលរាស្ត្រខ្មែរទទួលស្គាល់ជាពិសេសអ្នកស្រីមួសុខហួរជាដើមនោះតើខុសដែរឬទេប្រសិនបើលោកជុនច័ន្ទបុត្រទៅជាមួយក្រុមចៅជាមួយក្រុមទុច្ចជនទុច្ចរិតឬក៏មនុស្សអាក្រក់នោះគាត់សមនឹងមានទោសក៏ប៉ុន្តែគ្រាន់តែណាគាត់ចង់ទៅមើលអ្នកទោសឬក៏គាត់ធ្វើអ្វីមួយសម្រួលទៅតាមច្បាប់នៃមន្ត្រីដែលយាមពន្ធនាគារនោះសួរថាហេតុអ្វីបានជាមន្ត្រីក្នុងរដ្ឋាភិបាលរបស់ហ៊ុនសែនជាពិសេសក្រសួងមហាផ្ទៃបែរជារករឿងគាត់ទៅវិញខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាចំណុចសំខាន់របស់ពួកជនកុម្មុយនីសជាពិសេសដែលទទួលមេរៀនពីយួនសំខាន់បំផុតគឺគេបំផ្លាញអ្នកជាតិនិយមបញ្ញវន្តនិស្សិតណាដោយដែលគេធ្វើកាលពីក្រោយថ្ងៃ17មេសាឆ្នាំ1975ដូច្នេះដែរដូច្នេះហើយ
ញ្ហាដែលរដ្ឋាភិបាលក្រសួងមហាផ្ទៃរបស់លោកហ៊ុនសែនកំពុងតែធ្វើទៅលើលោកជនចិនបុតនោះគឺជារឿងមួយដែលរដ្ឋាភិបាលហ៊ុនសែនកំពុងតែយកជាប់ភ្នៅទៅទ្វៀតឃ្លាហើយបាទបានន័យថាកំពុងតែយកជាប់ភ្នៅទៅទ្វៀតឃ្លាណាអស់លោកសាក់ទៅព្រោះលោកជនចិនបុតមិនមែនជាជនជាតិអាមេរិកកាំងសាមញ្ញធម្មតានោះទេលោកជនចិនបិចលោកជនចិនបុតគឺជាតំណាងរដ្ឋាភិបាលសហរដ្ឋអាមេរិកធ្វើចុះបើអស់លោកមានសក្តីក្លាហានលោកធ្វើទៅតែខ្ញុំគ្រាន់តែសូមរំលឹកប្រាប់លោកឃាវសុជាតិនិងលោកកាន់សន្តិភាពថាលមមទៅឆែកមើល Facebook របស់សមាគមយួនហើយបើលោកក្លាហានបើលោកជាអ្នកកាន់ច្បាប់បាទសូមអរគុណសូមជម្រាបលា